នេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីមានកាព័ត៌មានសម្រាប់ថ្ងៃអង្គារទី26ខែមិថុនារួមមានលោកហ៊ុនសែនប្រកាសឲ្យតំណាងពលរដ្ឋនៅខេត្តកោះចេះសារភាពចំពោះអាជ្ញាធរអង្គការលើកលែងទោសអន្តរជាតិចាត់ទុកថាអ្នកភូមិបង្កក់13នាក់ជាអ្នកទោសមនសិការនិងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារទី26មិថុនាប្រកាសឲ្យតំណាងពលរដ្ឋដែលរដ្ឋាភិបាលចោទថាជាសមាជិកក្រុមអ្នកដឹកនាំចលនាអបគមនៅខេត្តក្រចេះមកសារភាពជាមួយអាជ្ញាធរលោកថាប្រសិនបើពួកគេមកសារភាពនោះពួកគេនឹងអាចរួចទោសប៉ុន្តែមីខ្លោងដែលអ្នករៀបចំគម្រោងអបគមនឹងត្រូវចាប់ខ្លួនមកដណ្ដើមទោសទោះបីជាជននេះរត់គេចខ្លួននៅបរទេសក៏ដោយហើយខ្ញុំក៏សូមយកឱកាសនេះអំពាវនាវអ្នកដែលមានដីកាចាប់ខ្លួននៅឯកំពង់ដំរីនៅសល់4អ្នកទៀតដែលមិនដល់ចេញសូមអញ្ជើញចេញហើយក្នុងចំណោមមនុស្ស7អ្នកដែលមកទទួលបទវិជ្ជា2ទីក្រុងភ្នំពេញបានចេញមកសារភាព3អ្នកហើយលោកហ៊ុនសែនមិនបានបញ្ជាក់ឈ្មោះមេដឹកនាំចលនាដែលលោកចោទថាជាអ្នកផ្ដួចផ្ដើមគម្រោងនេះទេប៉ុន្តែប្រធានវត្ថុសម្បុកខ្មុំលោកម៉មសណងដូជាប្រធានសមាគមអ្នកប្រជាធិបតេយ្យដែលបច្ចុប្បន្នស្នាក់នៅបរទេសកាលពីថ្ងៃទី16ឧសភាមានកងកម្លាំងចម្រុះរបស់រដ្ឋាភិបាលជាច្រើនរយអ្នកបានបង្ខំបណ្ដេញពលរដ្ឋប្រមាណ 1,000 គ្រួសារចេញពីផ្ទះសម្បែងនៅក្នុងឃុំកំពង់ដំរីស្រុកឆ្លូងសមត្ថកិច្ចចោទថាពលរដ្ឋទាំងនោះចង់បង្កើតតំបន់អភិគមក្នុងការបង្ក្រាបពលរដ្ឋនោះសមត្ថកិច្ចបានបាញ់ចំកុមារីម្នាក់ស្លាប់អង្គការលើកលែងទោសអន្តរជាតិ Amnesty International ចាត់ទុកថារដ្ឋាភិបាលចាប់ខ្លួនពលរដ្ឋលំបានបង្កក់13នាក់ដោយសារពួកគេបានប្រើប្រាស់សិទ្ធិបញ្ចេញមតិសេចក្តីថ្លែងការណ៍អង្គការលើកលែងទោសអន្តរជាតិបានស្នើសុំឲ្យឆ្លៅតោចរានចោលសាក្រមត្រាដំបងរាជធានីភ្នំពេញនិងដោះលែងអ្នកភូមិបង្កក់ជាបន្ទាន់ត្រាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី24ខែឧសភាបានកាត់ទោសអ្នកភូមិបង្កក់ចំនួន13នាក់ឲ្យម្នាក់ៗជាប់ពន្ធនាគារពី1ឆ្នាំទៅ2ឆ្នាំកន្លះស្លាវតោនឹងបើកសវនាការបណ្ដឹងឧតោពលរដ្ឋបង្កក់នៅថ្ងៃទី27ខែមិថុនាអង្គការលើកលែងទោសអន្តរជាតិចាត់ទុកថាអ្នកភូមិបង្កក់13នាក់ជាអ្នកទោសមនសិការហើយពួកគេត្រូវបានចាប់ខ្លួនដោយសារតែការបញ្ចេញមតិការពារសហគមន៍របស់ពួកគេដោយសន្តិវិធីលេងខ្ញុំ2ឆ្នាំហើយមិនទ្រាំទេខ្ញុំមិនទ្រាំមានបានកឹកមានបានលេខលាអត់តែឲ្យមកមុនចិត្ត2ឆ្នាំហើយឲ្យមុនឲ្យមិនច្បាស់ទេថាមិនច្បាស់ទេយើងចាំមើលតែឥឡូវចាំមកសម្តេចក្រុងព្រះនរោត្តមរណរដ្ឋប្រធានគណៈបកនរោត្តមរណរដ្ឋនៅថ្ងៃទី26មិថុនាបានប្រកាសថាព្រះអង្គនឹងយាងទៅដឹកនាំគណៈបកហ៊ុនស៊ិនពេជ្រវិញមុនការបោះឆ្នោតសកលឆ្នាំ2013ដោយគ្មានវត្តមានរបស់ប្រធានប្រតិបត្តិគណៈបកហ៊ុនស៊ិនពេជ្រលោកញឹកប៊ុនឆៃសម្តេចក្រុងព្រះនរោត្តមរណរដ្ឋអះអាងថាលោកគ្រងជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីពិភាក្សាបញ្ហានេះសម្តេចក្រុងព្រះនរោត្តមរណរដ្ឋមានបន្ទូលប្រាប់អ្នកកាសែតថាមានមន្ត្រីជាន់ខ្ពស់មួយចំនួននៃគណៈបកភុនស៊ិនពេជ្រត្រៀមដើរចេញពីគណៈបកនេះដើម្បីទុកឱកាសឲ្យព្រះអង្គចូលរួមដឹកនាំគណៈបកភុនស៊ិនពេជ្រយើងពុំអាចវិលត្រឡប់ទៅរកការរកភុនស៊ិនពេជ្ររឿងរឿងទីកុំស្កាំងបានទេលើកគឹកណាមានលោកចំនួនឆាយជាប្រធាននៃគណៈបកខ្ញុំដកឧទាហរណ៍មួយទៀតការចុះហត្ថលេខាគណៈបកភុនស៊ិនពេជ្រគ្រាន់តែតំណាងខាងលោកកាពុទ្ធរស្មីនោះក៏គ្មានផងដូចជាគណៈបកបែកបាក់គ្នាមកលហើយខ្ញុំយល់ថាខ្ញុំចង់ណាស់ចង់វិលត្រឡប់ដឹកនាំគណៈបកហ្វុនរបស់សម្ដេចតាសម្ដេចតាទួតឡើងវិញចង់ប្រមៃប្រមូលអ្នករាជនិយមលោកញឹកមិនឆៃកាលពីសប្ដាហ៍មុនបានលុបចោលគម្រោងបញ្ចូលគណៈបកហ្វុនស៊ិនពេជ្រនិងគណៈបកនរោត្តមរណរដ្ឋដោយចោទថាសម្ដេចក្រុងព្រះមានគម្រោងបង្កើតសម្ព័ន្ធភាពនិងគណៈបកប្រឆាំងរោគគ្រប់វិធីដើម្បីកំចាត់ដើម្បីឲ្យខ្ញុំបន្តពីបកនឹងយូរហើយតែទៅឡើងទេតាមពីយូរណាស់ហើយតែមិនអាចទៅរួចតែអ្វីដែលខ្ញុំមានគឺអំពើល្អតែខ្ញុំបានធ្វើពីពីគឺសមាជិកាអ្នកគ្រប់គ្រងអីច្រើនលើកលប់ណាស់តែតែមូលដ្ឋានតែអតីតអ្នកសោជូដែលគេដល់ចិត្តខ្លួនខ្ញុំនឹងគឺជួយគ្រប់គ្រងខ្ញុំប្រធានគណៈបក្សសិទ្ធិមនុស្សលោកកឹមសុខានៅថ្ងៃអង្គារឲ្យដឹងថាគណៈបក្សលោកនិងគណៈបក្សសំរងស៊ីអាចនឹងបញ្ចូលគ្នាដោយជោគជ័យសម្រាប់ការបោះឆ្នោតនៅឆ្នាំ2013លោកកឹមសុខាបានប្រកាសប្រាប់គម្រោងនេះទៅដល់មេឃុំសង្កាត់ថ្មីចំនួន18ឃុំដែលទើបជាប់ឆ្នោត
មេដឹកនាំគណៈបកទាំងពីរនឹងពិភាក្សាគ្នានៅថ្ងៃទី16 17ខែកក្កដាដើម្បីឈានទៅដល់ការបង្កើតគណៈបកតែមួយយើងថាកតាប្រជាពលរដ្ឋហ្នឹងគឺប្រជាពលរដ្ឋឬអ្នកស្រឡាញ់លទ្ធិជាតិបៃគេចង់ឲ្យយើងរួមរងគ្នាជាពិសេសអាសម្លេងឆ្នោតចុងក្រោយនេះបោះឆ្នោតក្រុមសាធុំសង្កាត់ហ្នឹងហើយដែលតែទៅយើងពិចារណាដើម្បីរួមរងគ្នាពីព្រោះនៅឃុំច្រើនណាស់ដែលយើងបោកគ្នាសម្លេងសំនឹងស៊ីនឹងសម្លេងទឹកបោកគ្នាទៅឈ្នះគណៈបកប្រជាជនកម្ពុជាហ្នឹងចឹងហើយយើងឃើញថាបើមិនយើងរួមគ្នាគឺយើងមានឱកាសច្រើនដើម្បីយកឈ្នះអ្នកនាំពាក្យគណៈបកសំរងស៊ីលោកយឹមសវណ្ណក៏បានអះអាងស្រដៀងគ្នានេះដែរថាគណៈបកទាំងពីរនឹងអាចបង្រួបបង្រួមបានប្រសិនបើអ្នកប្រជាធិបតេយ្យទាំងអស់គិតពីផលប្រយោជន៍របស់ប្រជាពលរដ្ឋគណៈបកសំរងស៊ីត្រៀមខ្លួនជាស្រេចធ្វើតាមគោលបំណងរបស់ម្ចាស់ឆ្នោតឥឡូវនេះម្ចាស់ឆ្នោតបានបង្ហាញឆន្ទៈរបស់ខ្លួនរួចមកហើយថាក្នុងចំណោមអ្នកបោះណោ9លាន2សែននាក់មាន5លានកម្លាំងត្រៀមខ្លួនជាស្រេចដើម្បីរួមចំណែកនៅក្នុងការផ្លាស់ប្ដូរធ្វើការកែតម្រង់ប្រទេសជាតិរបស់យើងទៅរកភាពវិជ្ជមានឲ្យបានប្រសើរជាងនេះដោះស្រាយបញ្ហាព្រំដែនបញ្ហាពុករលួយការរំលោភមនុស្សរំលោភសិទ្ធិកាន់កាប់ដីធ្លីរបស់ប្រជាពលរដ្ឋគឺជាប្រព័ន្ធបានរួមគំនិតមូលគ្នារួចជាស្រេចហើយវាអាស្រ័យទៅលើគណៈបកនយោបាយជាពិសេសកម្លាំងប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាថាយើងត្រូវធ្វើយ៉ាងដូចម្តេចដើម្បីបង្រួបបង្រួមឆន្ទៈរបស់ប្រជាពលរដ្ឋត្រូវជាកម្លាំងតែមួយលោកនាងកញ្ញាទើបបានទស្សនាព័ត៌មានរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washingtonសម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញចូលកាន់គេហទំព័រ www.rfa.org/ ខ្មែរខ្ញុំបាទយុនសាមៀនសូមអរគុណនិងសូមជម្រាបលា